ក្រុមការងារបច្ចេកទេសរបស់មជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាខេត្តក្រចេះបានធ្វើដំណើរចុះទៅផ្ដល់សេវាជួសជុលចល័តខ្នាតតូចនៅតាមសហគមន៍ក្នុងខេត្តក្រចេះការផ្ដល់ជួសជុលចល័តខ្នាតតូចនៅតាមសហគមន៍រួមមានដូចជា ការជួសជុលជើងសិប្បនិម្មិតការជួសជុលរណបការជួសជុលរទេះរុញការផ្ដល់ឈើច្រូតការផ្ដល់រទេះរុញការផ្ដល់គ្រឿងជំនួយផ្សេងផ្សេងព្រមទាំងធ្វើការផ្សព្វផ្សាយពីការផ្ដល់សេវាស្ដារនិងការផ្លាស់ប្ដូរទីតាំងថ្មីរបស់មជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាខេត្តក្រចេះឆ្លៀតក្នុងឱកាសនេះផងដែរមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាខេត្តក្រចេះសូមថ្លែងអំណរគុណដល់អង្គការ HI នៃគម្រោង ATScale ដែលបានផ្ដល់ការឧបត្ថម្ភគាំទ្រដល់ក្រុមការងារបច្ចេកទេសរបស់មជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាខេត្តក្រចេះដើម្បីចុះផ្ដល់សេវាស្ដារជូនដល់បងប្អូនជនមានពិការភាពនៅតាមសហគមន៍ក្នុងខេត្តក្រចេះមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាខេត្តក្រចេះសូមជម្រាបជូនទៅដល់បងប្អូនជនមានពិការភាពទាំងអស់អញ្ជើញមកទទួលសេវាស្ដារនៅមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាខេត្តក្រចេះដែលមានអាសយដ្ឋាននៅឃុំកាពោសង្កាត់អូរុស័យក្រុងក្រចេះខេត្តក្រចេះសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ097 214 64 46 097 746 86 46សូមអរគុណ។